Hello guys. Today I have a delicious and exciting new Mochi Pandan Waffles recipe to share with you. ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរូបមន្តថ្មីដែលឆ្ងាញ់ហើយបងប្អូនក៏អាចធ្វើញ៉ាំខ្លួនឯងបានដែរពីថ្ងៃនេះតទៅមិនបាច់ទៅទិញនៅតាមហាងទៀតទេចារូបមន្តនេះគឺជារូបមន្តនំពុម្ព Mochi រសជាតិស្លឹកតើយចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. Dry ingredients you'll need គ្រឿងស្ងួតអ្នកត្រូវការ salt អំបិល baking powder ម្សៅដុតនំ tapioca starch ម្សៅដំឡូងមី sugar ស្ករស and rice flour ហើយនិងម្សៅអង្ករខ្សាយ wet ingredients you'll need គ្រឿងសំណើមអ្នកត្រូវការ butter ប៊ឺ milk ទឹកដោះគោ coconut milk ខ្ទិះដូង eggs ពងមាន់ vanilla extract ទឹកក្លិន vanilla and pandan extract ហើយនឹងទឹកក្លិនស្លឹកតើយចាបងប្អូននៅស្រុកខ្មែរ tapioca starch គឺជាម្សៅដំឡូងមីចាដូច្នេះបើសិនជាបងប្អូនឃើញពាក្យអង់គ្លេសសរសេរដូចអញ្ចឹងគឺជាម្សៅដំឡូងមី Add tapioca starch, rice flour, baking powder, salt and sugar into a mixing bowl. Mix until well combined. ចាដូច្នេះយើងដាក់ម្សៅដំឡូងមីម្សៅអង្ករខ្សាយម្សៅដុតនំអំបិលហើយនិងស្ករសចូលទៅក្នុងចានធំមួយរួចហើយយើងលាយវាឲ្យសព្វចាបងប្អូននេះជាម្សៅដុតនំម្សៅ baking powder ចាយើងអត់ខ្វល់ពីរឿងម៉ាក់វាទេម៉ាក់អីក៏បានដែរប៉ុន្តែឲ្យតែនិយាយថា baking powder នឹងហើយគឺជាម្សៅដុតនំចាបងប្អូនបើសិនជាបងប្អូននៅស្រុកខ្មែរបងប្អូនអាចទិញម្សៅដុតនំនេះនៅផ្សារថៃហួតអាហ្នឹងខ្ញុំដឹងច្បាស់ជាងគេប៉ុន្តែបងប្អូនអាចសាករមើលតាមផ្សារ Lucky ឬក៏ផ្សារ Macro ផ្សារធំផ្សេងទៀតគេអាចមានដែរប៉ុន្តែខ្ញុំអត់ដឹងពិតប្រាកដទេខ្ញុំដឹងច្បាស់ជាងគេគឺផ្សារថៃហួតមាន This is shredded coconut and you can find it in the Asian store in the frozen section ចាបងប្អូនដែលនៅប្រទេសក្រៅបើសិនជាបងប្អូនចង់បានដូងកោសបងប្អូនអាចទៅកន្លែងទូកកនៅហាងលក់ម្ហូបហាងអាស៊ីយើង Add coconut milk, melted butter and eggs. Mix until well combined. ចាដូច្នេះយើងចាក់ខ្ទិះដូងទឹកដោះគោប៊ឺដែលយើងបានរំលាយវានៅក្នុង microwave ហើយនឹងពងមាន់ចូលបន្ទាប់មកយើងលាយវាឲ្យសព្វAdd vanilla and pandan extract. Mix until well combined. ដាក់ទឹក vanilla ហើយនិងទឹកក្លិនស្លឹកតើយចូលបន្ទាប់មកយើងលាយវាឲ្យសព្វ If it's not enough color, you can add a little bit more pandan extract. ចាបើសិនជាពណ៌ហ្នឹងវាមិនទាន់ពេញចិត្តយើងទេយើងអាចដាក់ទឹកក្លិនស្លឹកតើយចូលបន្តិចទៀត Lastly, add shredded coconut. Mix until well combined. ចាក្រោយគេបង្អស់ហ្នឹងយើងអាចដាក់ដូងកោសចូលហើយយើងលាយវាឲ្យសព្វ Preheat and spray some oil on the waffle maker. ចាដូច្នេះយើងដោតភ្លើងកម្ដៅពុម្ពយើងឲ្យក្ដៅសិនហើយយើងលាបប្រេងIf you hear the beep like so, that means the waffle maker is ready. ចាបើសិនជាយើងឮសូរសំឡេង beep នេះហើយមានន័យថាពុម្ពរបស់យើងបានក្ដៅហើយចា Add the waffle batter. Spread it around like so. ចាចាក់ម្សៅចូល Cover and flip it like so. បិទគម្របវាហើយយើងត្រឡប់វាដូចអញ្ចឹង
អាហ្នឹងពុំគេតម្រូវឲ្យធ្វើអញ្ចឹងចា Continue until the batter is done ចាយើងចាក់នំពុម្ពយើងទៀតតតែម្សៅយើងនឹងអស់ចាបងប្អូននៅស្រុកខ្មែរខ្ញុំចង់ប្រាប់ថាបើសិនជាបងប្អូនរកទឹកក្លិនស្លឹកតើយអត់បានទេបងប្អូនអាចយកស្លឹកតើយហាន់វាឲ្យទូចៗហើយយើងកិនវាឲ្យម៉ត់ពូតវាចេញម្ដងហើយយើងយកអាស្លឹកថ្មីយកមកកិនទៀតប៉ុន្តែយើងអត់ដាក់ទឹកចូលទេគឺយើងដាក់ទឹកស្លឹកតើយដែលយើងបានពូតចាយើងដាក់ទឹកហ្នឹងចូលស្លឹកដែលយើងកិនថ្មីហ្នឹងហើយយើងធ្វើជាច្រើនដងទៅវាអាចជាពណ៌ខៀវខ្លាំងណាចាយើងអាចយកមកធ្វើជាពណ៌ហើយធ្វើទឹកក្លិនស្លឹកតើយបានហើយឈ្ងុយជាងទឹកដែលខ្ញុំទិញនេះទៀតចាបើសិនជាបងប្អូនអាចធ្វើអញ្ចឹងបានបងប្អូនអាចធ្វើលក់មិនបាច់ទិញគ្រឿងគេច្រើនទេគឺយើងអាចធ្វើខ្លួនឯងបាននៅស្រុកខ្មែរចាហើយបើទឹកដោះគោហើយនឹងប៊ឺថ្លៃមិនបាច់ដាក់ប៊ឺហើយនឹងទឹកដោះគោទេបងប្អូនអាចប្រើខ្ទិះដូងទាំងអស់តែម្ដងចាឬក៏ដាក់ប្រេងដូងជំនួសប៊ឺហ្នឹងក៏បានដែរបើសិនជាបងប្អូនមានប៉ុន្តែបើមិនមានក៏អត់អីដែរពីព្រោះយើងបានដាក់ខ្ទិះដូងច្រើនហើយនោះវាឈ្ងុយហើយចាបងប្អូននៅស្រុកខ្មែរបើសិនជាបងប្អូនចង់ធ្វើលក់នេះជានំពុម្ពពេញនិយមនៅសហរដ្ឋអាមេរិកចាគឺជានំពុម្ពរសជាតិស្លឹកតើយហើយឈ្ងុយខ្ទិះដូងឈ្ងុយដូងហើយគឺជានំពុម្ព Mochi ចាវាស្វិតហើយស្រួយនៅខាងក្រៅស្វិតខាងក្នុងហើយទុនខាងក្នុងទៀតដូច្នេះគឺជានំពុម្ពដែលពេញនិយមហើយខ្ញុំចង់លើកទឹកចិត្តបងប្អូនពីព្រោះអីឥឡូវខ្ញុំឲ្យរូបមន្តបងប្អូនហើយរូបមន្តនេះគឺវាស្វិតស្រួយនៅខាងក្រៅស្វិតខាងក្នុងហើយទុនទៀតហើយឈ្ងុយផ្អែមក៏ល្មមហើយឈ្ងុយដូងឈ្ងុយប៊ឺឈ្ងុយខ្ទិះដូងចាល្អមែនទែនឆ្ងាញ់ហើយបើសិនជាបងប្អូនថែមល្ងទៀតក៏បានដែរប៉ុន្តែខ្ញុំអត់បានថែមទេចាឥឡូវហ្នឹងបងប្អូនមានរូបមន្តហើយណាកុំឲ្យថាអត់មានរូបមន្តឬក៏អត់ចេះធ្វើអីឥឡូវខ្ញុំឲ្យហើយចាខ្ញុំឲ្យរូបមន្តហើយខ្ញុំបង្ហាញឲ្យលាយឲ្យធ្វើទាំងអស់ហើយដូច្នេះបងប្អូននឹងអាចធ្វើលក់បានណាចាខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើលក់ហើយជួយចិញ្ចឹមជីវិតគ្រួសារបងប្អូនឲ្យរីកចម្រើនឡើងទៅថ្ងៃមុខចាហើយបើសិនជាធ្វើលក់ចាំប្រាប់ឲ្យខ្ញុំដឹងផងណាហើយពេលដែលខ្ញុំទៅស្រុកខ្មែរខ្ញុំនឹងទៅលេងបងប្អូនHi guys, I'm sorry I spoke a lot of Cambodian in this video explaining if they want to start a business, they can start a business and how they can substitute, like a pandan leaf available everywhere and they can grow it themselves and they can make their own extract and so on and so on. So that's why it's a little bit long. Sorry about that, but I just want to encourage a lot of them in Cambodia to make this recipe and sell it and so that they can support their family. Not just Cambodia. Anybody that's watching this video in any country, especially in the third world country, they can start business using this recipe. Ta-da! Our Mochi Pandan Waffles are all finished now. Doesn't that look good and delicious? It turned out really, really good and delicious. ចាបងប្អូនឥឡូវហ្នឹងនំពុម្ព Mochi រសជាតិស្លឹកតើយយើងឥឡូវឆ្អិនហើយចាមើលទៅគួរចង់ញ៉ាំអត់ហើយមើលទៅឆ្ងាញ់អត់ចាវាឆ្ងាញ់មែនតើ It is crispy on the outside and chewy, moist on the inside. It is really, really good. This is the texture that we want. Really, really good. So delicious. It's like a waffle cookie. You can have it with your tea and coffee. It's really delicious. ចាបងប្អូនស្រួយនៅខាងក្រៅស្វិតទន់នៅខាងក្នុងឆ្ងាញ់មែនតើចានឹងហើយដែលយើងចង់បាន Thank you for watching and have a blessed day ជម្រាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye